ដែលមានការប្រើប្រាស់ច្រើនជាងគេក្នុងប្រទេសកម្ពុជាបាទលោកនៅនឹងជាទីមេត្រីតាមទំនៀមទម្លាប់តតគ្នាជាយូរណាស់មកហើយនឹងរហូតមកទល់ពេលបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរមួយចំនួនតែងយកស្រាសនិងផ្លែឈើគ្រប់មុខឬឈើសបកឈើនិងសត្វជាដើមត្រាំលាយចូលគ្នាយកមកទទួលទាន អ្នកធ្វើដូច្នេះដោយសារតែគេជឿថាទាំងមនុស្សធម្មតានិងស្ត្រីទើបសម្រាលកូនរួចនៅពេលទទួលទានសូរ៉ាប្រភេទនេះអាចនឹងជួយឲ្យពួកគេមានសុខភាពល្អមាំមួននិងមានសាច់ស្អាតតើការយល់ឃើញបែបនេះជាការត្រឹមត្រូវដែរឬទេសូមលោកអ្នកនាងស្ដាប់ការណែនាំរបស់គ្រូពេទ្យដែលរាយការណ៍ជូនដោយអ្នកស្រីខែសំណងដូចតទៅ ផ្ទុយអំពីការគិតថាសូរ៉ាដែលគេយកទៅត្រាំលាយជាមួយសារធាតុផ្សេងៗនិងคล้ายទៅជាឱសថឬថ្នាំដ៏ខ្លាំងពូកែស័ក្តិសិទ្ធិ សម្រាប់ជួយបំពេញរាងកាយទាំងមនុស្សធម្មតាឬស្ត្រីក្រោយសម្រាលកូននោះមន្ត្រីសុខាភិបាលអះអាងថាវានឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពអ្នកប្រើប្រាស់ទៅវិញប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនិងជាអ្នកនាំពាក្យនៃក្រសួងសុខាភិបាលលោកវិចិត្រលីសុវណ្ណគ្មានការសិក្សាស្រាវជ្រាវពីក្រសួងសុខាភិបាលឬមានឯកសារវិទ្យាសាស្ត្រណាមួយបានទទួលស្គាល់ថាការប្រើប្រាស់ស្រាសត្រាំជាមួយផ្លែឈើជាច្រើនប្រភ
ជាឱសថដ៏មានប្រសិទ្ធភាពសម្រាប់ជួយសុខភាពនោះនៅឡើយ លោកបញ្ជាក់ដិតបញ្យលថាមនុស្សធម្មតាដែលទទួលទានសូរានិងរងនៅការខូចថ្លើមមានជំងឺក្រពះជំងឺប្រព័ន្ធប្រសាទជំងឺលើសឈាមនិងជំងឺទឹកនោមផ្អែមឡាក់ឯស្ត្រីមានផ្ទៃពោះវិញអាចទទួលរងនៅការធ្លាក់ឈាមប៉ះពាល់ដល់ទារកក្នុងផ្ទៃនិងស្ត្រីសម្រាលកូនរួចឬគេហៅថាស្ត្រីកូនខ្ចីដែលកំពុងបំបៅដោះកូននិងបង្កឲ្យមានផលប៉ះពាល់ទៅដល់សុខភាពទារក ដែលមានដូចជាធ្វើឲ្យទារកឈឺភ្នែករាកទទួលរងនៅសារធាតុញៀនប៉ះពាល់ទៅដល់ប្រាជ្ញាស្មារតីនិងខូចថ្លើមទារកជាដើមបាទយកអមមានការសិក្សាប៉ុន្តែធម្មតាតែយើងលាយគ្រប់ប្រភេទណាយើងលាយគ្រប់ប្រភេទនៃទៅជាហោថាប្រមាទឬមួយក៏ផ្លែឈើឬមួយក៏សបកឈើបាទដែលយើងឈឺដល់ទៀតព្រោះពេលដែលយើងលាយចូលនេះអាចផលិតទៅចេញជាសារធាតុមួយផ្សេងដែលយើងមិនដឹងជួនកាលវាមិនអាចប៉ះពាល់ឃើញភ្លាមៗហ្នឹងយើងភ្លាមៗថាយើង ឈឺទេប៉ុន្តែអាចប៉ះពាល់សុខភាពយូរអង្វែងដែលយើងមិនដឹងដែរបាទដូច្នេះអ្វីដែលល្អគឺថាកុំធ្វើអ្វីតាមការនឹកឃើញរបស់យើងបបួសទាំងអស់នេះគឺជារបស់ដែលយើងញ៉ាំក្នុងពោះមិនមែនក្រៅខ្លួនទេញ៉ាំក្នុងពោះបាក់ក្នុងពោះបាទហើយវាបំលែងចូលក្នុងឈាមរបស់យើងវាអាចប៉ះពាល់សុខភាពរបស់យើងរយៈពេលខ្លីឬមួយក៏រយៈពេលវែង ជុំវិញបញ្ហានេះអ្នកនាំពាក្យនៃក្រសួងសុខាភិបាលលោកវិចិត្រដិតលីសវណ្ណបានថ្លែងបន្តថាជាងនេះទៅទៀតការផ្សំលាយតាមជំនឿតៗគ្នាឬទម្លាប់ដែលគ្មានការសិក្សាស្រាវជ្រាវច្បាស់លាស់នោះវាអាចនឹងបំលែងទៅជាសារធាតុផ្សេងឬអាចបង្កឲ្យពុលក៏មានអាការៈឬរោគសញ្ញានៃការពុលនោះលោកអ្នកអាចកត់សម្គាល់បានដែលភាគច្រើនដូចជាថប់ដង្ហើមណែនទ្រូងស្រវាំងភ្នែកឈឺពោះឈឺក្បាលឈឺទ្រូងនិងអស់កម្លាំងជាដើម ដូច្នេះសូមប្រញាប់ទៅមន្ទីរពេទ្យឬមណ្ឌលសុខភាពដែលនៅជិតបំផុតបើសិនជាមានអាការៈបែបនេះប៉ុន្តែបើធ្ងន់ធ្ងរជាងនេះអ្នកជំងឺអាចសន្លប់បាត់ស្មារតីឬឈានដល់ការដាច់ខ្យល់ស្លាប់ក៏មានជួយទៅមណ្ឌលសុខភាពបាទមណ្ឌលសុខភាពគេនឹងមានវាគិតជាបាទអូខេហើយដូចជាដល់សតមួយចំនួនដែលអាចកាត់បន្ថយការពុលហ្នឹងបាទអ្នកប្រើប្រាស់សូរ៉ាផ្សំលាយមួយចំនួនបានទិញស្រាសទាំងអូទិន ទាំងកានទាំងលិបត្រាំទុកទទួលទានជាភេសជ្ជៈប៉ូវកម្លាំងប្រចាំថ្ងៃចំណែកស្ត្រីមួយចំនួនបានទទួលការណែនាំពីមនុស្សចាស់តៗគ្នាឬមានការប្ដូរផ្ដាមពីក្រុមគ្រួសារឲ្យត្រាំសូរ៉ាទុកទទួលទាននៅពេលសម្រាលកូនរួចដែលគេយល់ថាសូរ៉ានោះអាចនឹងជួយឲ្យស្ត្រីមានសុខភាពល្អមាំមួននិងមានសាច់ស្អាតឬសាច់ចំជាដើម បញ្ហានេះក្រៅអំពីផលប៉ះពាល់សុខភាពដល់ការទទួលទានសូរ៉ាដោយផ្ទាល់អ្នកប្រើប្រាស់មួយចំនួនក៏អាចខ្លាចទៅជាអ្នកទទួលទានស្រាជាប្រចាំនិងខ្លះបានធ្លាក់ខ្លួនញៀនអត់មិនបានក៏មានដើម្បីដោះស្រាយនៅបញ្ហាសាមញ្ញដែលយើងម្នាក់ម្នាក់ស្ទើរមិនចាប់អារម្មណ៍នេះលោកវិចិត្រដិតលីសវណ្ណបានណែនាំឲ្យពលរដ្ឋស្វែងយល់តាមរយៈសារអប់រំរបស់ក្រសួងសុខាភិបាលជៀសវាងនឹងការជឿតាមការបំពុលពីបណ្ដាញសង្គមឬ Facebook ដែលចេះតែផ្សព្វផ្សាយនិងចែកចាយបន្តមិនបានត្រឹមត្រូវយល់ល្អសម័យនេះខ្ញុំគិតថាជាសម័យគេហៅបច្ចេកវិទ្យាសូមបងប្អូនឧស្សាហ៍តាមដានលើសារអប់រំទាំងអស់ដែលចេញពីក្រសួងសុខាភិបាលហើយសម័យនេះគឺសម័យ IT មានតំណែងក្នុងសង្គមខ្លះអាចផ្ដល់ព័ត៌មានមិនត្រឹមត្រូវបាទដល់ប្រជាពលរដ្ឋខ្ញុំបានឃើញតែខ្លះថាគួរញ៉ាំនេះអ្នកខ្លះថាគួរញ៉ាំនោះបាទដោយពុំបានយោងទៅលើឯកសារយោងណាមួយទេឬសួរតតនេះឲ្យផ្សព្វផ្សាយទីនេះសូមពោលថាមុននៅបងប្អូនជឿទៅលើតំណែងក្នុងសង្គមហ្នឹងគួរតែធ្វើការសិក្សាតាមដានបាទព័ត៌មានពីសុខាភិបាលដែលជាព័ត៌មានត្រឹមត្រូវហើយពិតប្រាកដបាទ
miền mình nuốt cay sấp nẹt bàn pol sra so bàn đa loi mình nuốt pro sray đập ram nẹt bàn slap nâng nẹt chư đời sa pol sra so nu chấm nuôn chật sấp ram pin nẹt nước nông khum có đòn sàn cháy sọc tật phốc khát cầm bông chăng bàn hà ni mình chạm đôi chiết bị sao sọc hà bị bá nơi cửa xuống sọc hà bị bá bàn rock hơn chiết pol rư metanol cầm rắt cúp bàn đa loi nẹt phật pol đời sa tài cà sắm rư cà phật sra đòi khuyên tài chạy gật tì ភាពឆ្លាតវៃដើម្បីបញ្ជៀសនៅបញ្ហាទាំងនេះមន្ត្រីសុខាភិបាលបានអំពាវនាវឲ្យពលរដ្ឋយល់ដឹងនិងប្រុងប្រយ័ត្នចំពោះការទទួលទានសូរាឬអាហារដែលគ្មានស្លាកសញ្ញានិងគ្មានប្រភពនៃការផលិតច្បាស់លាស់រីឯការផ្សព្វផ្សាយតាមបណ្ដាញសង្គមពីឱសថបុរាណបន្លែផ្លែឈើធម្មជាតិដែលគេថាជួយបំប៉នសុខភាពឬព្យាបាលជំងឺនានានោះក្រសួងសុខាភិបាលកំពុងសិក្សាស្រាវជ្រាវករណីមួយចំនួន ប្រសិនបើបានដឹងអំពីលទ្ធផលនៃការសិក្សានេះក្រសួងនឹងធ្វើការផ្សព្វផ្សាយជូនពលរដ្ឋ